គ្នាឡើយនេះខ្ញុំនឹងបរៀនអ្នកទាំងអស់គ្នាពីរបៀបរលួយក្នុងហ្គេម Fire School ដែរអ្នកខ្លះគាត់បានដឹងហើយអ្នកខ្លះក៏អត់ទាន់បានដឹងចឹងណាខ្ញុំនឹងបរៀនអ្នកដែលគាត់ទៅ download ឲ្យយ៉ាងពីរបៀបរលួយក្នុងហ្គេម Fire School ខ្លះៗនឹងឲ្យយើងទៅយកតែធ្វើឲ្យគេស្រឡាញ់យើងមុនតើមកយើងទៅយកលុយតើមកទៀតយើងចេញក្រៅទៅផ្ទះទៅ homeboy ហ្នឹងហើយទៅផ្ទះប្រុសហ្នឹងហើយយើងទៅផ្ទះហ្នឹងទៅយើងចូលទៅយកលុយផ្ទះហ្នឹងបន្ទប់មួយទៀតខ្ញុំច្រឡំបន្ទប់អ្នកគ្នាសំតោះខ្ញុំច្រឡំបន្ទប់ហ្នឹងហើយយើងចូលទៅយកលុយផ្ទះហ្នឹងហើយខ្ញុំប្រាប់អ្នកគ្នាឲ្យគេនោះក៏យើងអាចលើកបានដែរណាហ្នឹងហើយគេអាចលើកបានហ្នឹងហើយបន្ទាប់មកទៀតយើងក៏ចេញទៅក្រៅដែរយើងទៅក្រៅទៅផ្ទះចិត្តផ្ទះហ្នឹងដែរនៅអត់ឆ្ងាយនៅចិត្តហ្នឹងដែរហ្នឹងហើយយើងចេញទៅផ្ទះហ្នឹងអ្នកគ្នាមានច្រើនអ្នកដែលគាត់ដឹងតែអ្នកខ្លះទៅ download បាត់ដឹងហ្នឹងហើយយើងទៅនិយាយមួយគាត់នេះយើងទៅនិយាយមួយបន្ទាប់មកទៀតគេឲ្យយើងរកសត្វអីគេហ្នឹងគេនិយាយទៅរកសត្វហ្នឹងបើសិនជាយើងរកបាន10ក្បាលគេឲ្យយើង10000ក្នុងមួយក្បាលគេឲ្យយើង1000អ្នក1000ហ្នឹងអីនេះត្រូវក្នុងមួយក្បាលគេឲ្យយើង1000 10ក្បាលហ្នឹងគេឲ្យយើង10000ហ្នឹងហើយនិយាយទៅត្រូវរកឲ្យបាន10ហ្មងអូខេហើយយើងដើររវាក្នុងបន្ទប់ទឹកហើយកូននេះអត់មាននេះឥឡូវយើងចេញទៅបន្ទប់មួយទៀតឥឡូវយើងទៅបន្ទប់មួយទៀតនេះអូមានដេកលើនេះទៀតហ្នឹងហើយឥឡូវយើងទៅចូលក្នុងបន្ទប់នេះអ្នកគ្នានេះមានដេកលើក្រែលើអីគេនេះហ្នឹងហើយអ្នកកាផ្ទះហើយកុំមានណាហ្នឹងហើយខ្ញុំប្រាប់ខ្លះៗណាអូខេខ្ញុំប្រាប់កន្លែងណាខ្លះនេះពួកឯងអ្នកហ្នឹងច្រើនណាស់ហ្នឹងហើយក្រៅផ្ទះលើដំបូលផ្ទះលើអីក៏មានដែរហ្នឹងហើយលើដំបូលផ្ទះលើអីនេះទីទៅខ្ញុំរកដំបងក៏ខ្ញុំរកដំបងគឺបបារកអ្នកហើយនៅខាងផ្ទះនេះក៏មានដែរនិយាយទៅសត្វហ្នឹងបើសិនជាយើងអត់នេះគេយើងអត់ទៅនិយាយមួយគាត់គឺនេះមកចេញសត្វហ្នឹងឥឡូវយើងទៅនិយាយម្ដងទៀតហើយគេនឹងឲ្យលុយយើង10000យើងគាត់ទៅចិត្តស្រ័យនិយាយទៅហើយមិនឆ្ងល់ថានិយាយអីមិននិយាយអីទេគ្រាន់តែយើងចូលទៅហើយយើងនិយាយចេះតែកន្លែងគេនិយាយគ្នាហ្នឹងទៅគេឲ្យលុយយើងហើយហ្នឹងហើយចេះតែកន្លែងគេគ្នាហ្នឹងទៅគេឲ្យលុយយើង10000ឥឡូវយើងទៅសាលារៀនទៅជួបតានាយកសាលាហ្នឹងគេថាលុយច្រើនដែរហ្នឹងហើយទៅតាហ្នឹងយើងឲ្យទឹកដាក់ធ្វើគាត់ស្រឡាញ់យើងហ្នឹងហើយឲ្យគាត់ថាទៅគាត់នឹងស្រឡាញ់យើងហើយទឹកហ្នឹងពេលគាត់ផឹកទឹកហ្នឹងទៅគាត់នឹងស្រឡាញ់យើងហ្នឹងហើយឥឡូវយើងឲ្យគាត់ផឹកអូយមិនក៏ឈប់ចិត្តណាទាំងបែបនេះយ៉ាឈប់ទៀតហ្នឹងហើយឲ្យគាត់ផឹកអូខេគាត់យកហើយគាត់យកហើយថាគ្នាកាលណាផឹកនេះអូយកាលណាផឹកអូគាត់ផឹកនេះ I love you ឥឡូវនេះអ្នកគ្នាមិនសិនជាចាំបានលើពីគាត់ច្រើនទាំងអស់គ្នាឲ្យគាត់ថាប្រអីច្រើនណាបានលុយច្រើនទៅស្នាប់ខ្ញុំគឺអត់មានពេលវេលាយូរចាំតាំងខ្ញុំបង្ហាញអ្នកគ្នាខ្លះដែរអ្នកគ្នាដឹងហ្នឹងហើយខ្ញុំប្រាប់អ្នកគ្នាខ្លះដែរអូខេឥឡូវនេះយើងគាត់ថាឲ្យសុំលុយគាត់ណាអ្នកគ្នាគាត់ឲ្យលុយយើងច្រើនមែនតើខ្ញុំជាយើងឲ្យគាត់ថាច្រើនហ្នឹងហើយបានលុយច្រើនមែនតើហ្នឹងហើយអូខេ
ក្រោយណាអ្នកនរគ្នាចាំវីដេអូក្រោយខ្ញុំនឹងប្រាប់អ្នកនរគ្នាពីរបៀបចូលក្នុងទ្វារហ្នឹងណាអ្នកនរគ្នាឥឡូវយើងចូលទៅយកលុយសិនឥឡូវយើងទៅយកលុយសិនអ្នកនរគ្នាហើយទៅហើយយើងទៅផ្ទះក្មេងប្រុសក្មេងស្រីនេះយើងទៅផ្ទះក្មេងប្រុសក្មេងស្រីហ្នឹងអ្នកនរគ្នាយើងទៅផ្ទះហ្នឹងទៅតាមមកយើងចូលក្នុងបន្ទប់ទៀតទៅផ្ទះហ្នឹងមានលុយពីកន្លែងមានលុយពីបន្ទប់ហ្នឹងហើយផ្ទះហ្នឹងមានលុយពីបន្ទប់អូខេបន្ទាប់ពីហ្នឹងមកយើងទៅកន្លែងក្មេងលេងក៏មានលុយដែរអ្នកនរគ្នាកន្លែងក្មេងលេងចិត្តយើងហ្នឹងក៏មានលុយដែរអ្នកលុយនៅក្នុងហ្នឹងណាអ្នកនរគ្នាលុយហ្នឹងមាន1000ហ្នឹងហើយបន្ទាប់មកយើងទៅកន្លែងសាលាហើយយើងទៅកន្លែងខ្លាញ់ខ្មោចឆ្អឹងអ្នកនរគ្នានិយាយទៅមិនជិះទៅឆ្ងាយទេគ្រាន់តែជិះតាមផ្លូវហ្នឹងដល់ហើយនេះកន្លែងខ្មោចឆ្អឹងឥឡូវយើងចូលអ្នកនរគ្នាបើសិនជាចង់បានលុយអីដើរសុំគេតាមផ្លូវចឹងទៅណាតែค่ากำไร55អីបានហ្នឹងហើយយើងចូលទៅនេះលុយហ្នឹងហើយ2000អ្នកគ្នាក៏បានប៉ះខ្មោចហ្នឹងណាវីដេអូក្រោយខ្ញុំនឹងកោឲ្យបានហ្មងអូខេអត់ខ្មោចដេញវាយយើងឲ្យពេញហ្នឹងមកវីដេអូក្រោយហ្នឹងហើយនិយាយទៅខ្មោចនៅក្នុងសាលាខ្មោចអីកន្លែងចម្លាក់អីហ្នឹងខ្ញុំនឹងចូលទៅអូខេហ្នឹងហើយមានលុយមានអតិថិជននេះខ្ញុំអត់ដឹងណាហើយពេលអ្នកទាំងអស់គ្នាចាយបានលុយចិត្តតែពាក្យ save ឡើងកាមេរ៉ាហ្នឹងចិត្តកាមេរ៉ាហ្នឹងអ្នកទាំងអស់គ្នាចិត្តពាក្យហ្នឹងទៅខ្ញុំអូខេហ្នឹងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាជួយ subscribe និង like ឆ្នោខ្ញុំអ្នកមកផងអត់សិនជាមានអីឆ្នោចង់ឲ្យខ្ញុំធ្វើអីទៀតចឹងអ្នកគ្នាអាច comment ប្រាប់ខ្ញុំបាននិយាយទៅកន្លែងរកលុយមានតែមិនមានតែប៉ុណ្ណឹងគឺមានច្រើនតិចតែខ្ញុំហាងតាមអ្នកគ្នាតាពីនឹងសិនអូខេឥឡូវខ្ញុំបញ្ចប់វីដេអូជួបគ្នាវីដេអូក្រោយទៀតមានចំណងអី